ជម្រាបសួរពុកម៉ែបងប្អូនចឹងឃើញថាអានេះគឺជា platform អា platform គេនេះគឺទូចទូចទូចល្អហួសអានេះគេហៅ platform platform អឺក្រិនណាបាទបងប្អូន platform ក្រិនតែយើងមិនដែលឃើញទេនៅស្រុកយើងនៅដើមបង្កើតទេបើតែ platform ក្រិននេះចឹងឃើញថា platform ក្រិននេះតោះតែវាអត់តិនទុំទេបានហូបមិនកើតទេមើលទៅគឺថានេះគឺជារូបរាងដែលគេដាំមកផ្លែហើយគេគេយកមកដាក់ក្នុងថូទីទូចតែវាពិតប្រាកដគឺគេដាំឲ្យលម្អទេមិនមែនឲ្យឲ្យឲ្យហូបឲ្យអីទេហ្នឹងពួកហ្នឹងទៅពួកលម្អឯងជួនផ្សេងផ្សេងទៀតចឹងមកម៉ែបងប្អូនហ្នឹងចឹងខ្ញុំដូចតែនិយាយនិយាយឲ្យទៀតណាបាទចឹងនិយាយរឿងពាក់ព័ន្ធរឿងជំងឺសងៃគឺជំងឺអេនសាផសាហ្នឹងណាជំងឺអេនសាផសាគឺជាជំងឺដែលឆ្លងឥឡូវនេះឃើញថាខាងខាងយើងខាងខ្ញុំធ្វើការនេះក៏មានដែរចឹងខាងខ្ញុំធ្វើការមានមានការឆ្លងអេនសាផសាហើយតែមិនដឹងជាពិតប្រាកដឬអត់ទេគេថាដាស់សាយបាទដាស់សាយធម្មតាដូចខ្ញុំថាអញ្ចឹងណាដាស់សាយធម្មតាអេនសាផសានេះតែឃើញថា ការផ្ដាសាយរបស់វាគឺមានការក្តៅខ្លួនឈឺកកធម្មតាឈឺក្បាលធម្មតាដូចយើងអញ្ចឹងណាហ្នឹងហើយចឹងវីដេអូហ្នឹងក៏ខ្ញុំតាមតាមផ្ញើទៅខាងស្រុកស្រុកយើងទាំងអស់គ្នាដែលមានជំងឺព្រោះឯខែហ្នឹងគឺខេត្តតិចផងបងប្អូនយើងក៏ត្រូវតែអឺគឺគឺការប្រុងប្រយ័ត្ននៅក្នុងការគឺអនាម័យផ្សេងៗដូចជាបិទម៉ាស់បិទអីក្នុងមាត់តាមមាត់តាមមាត់ក្នុងការនិយាយឆ្លងឆ្លើយគ្នាទៅវិញទៅមកផ្សេងៗណាបាទបងប្អូនយើងចឹងអ៊ីនសាផសានេះគឺជាមេរោគ A បូក B ចឹង A បូក B គឺជាមេរោគគេថាអឺមកពីណាពីណាយកអត់តដឹងទេគឺគឺថ្ងៃយើងរត់ប្រុងប្រយ័ត្នព្រោះអីមានការប៉ះទង្គិចគ្នាជាមួយសេវនិងមួយសេវដែលបង្ហោះនៅលើទូទាំងពិភពលោកចឹងវាអាចកប់ក៏ជាគឺមេរោគមួយដែរយើងចាំបានហើយលើកមុនដែលកើតឯ COVID ចឹងមុនដែលកើត COVID មានស្អីកើតឡើងយើងគិតមើលតែប៉ុណ្ណឹងដឹងបាទមុនកើត COVID មានកើតឡើងចឹងមានមានហេតុការណ៍កើតឡើងហើយបានកើត COVID យើងគិតមើលក្នុងជំងឺមួយមួយសិតតែមានអ្វីនាំមកមុនរហូតបាទគេកើតជំងឺដូចដាស់សាយបាសីអញ្ចឹងទៅមានអ្វីមួយមកមុនហើយបើកើតជាមេរោគអញ្ចឹងយើងចូលរកវិភាគមើលហើយយើងចាំមួយឆ្នាំតមួយឆ្នាំយើងទៅគិតមើលថាមេរោគហ្នឹងមកពីអ្វីមេរោគហ្នឹងកើតមកពីអ្វីហើយបណ្ដាមកពីអ្វីយើងគិតមើលតែប៉ុណ្ណឹងបាទហើយគឺគឺគឺអាវត្ថុជាតិពុលដែលដែលហោះនៅលើផែនដីយើងទាំងអស់អឺពុលតិចពុលខ្លាំងប៉ុណ្ណឹងឯងបាទតែពុលតិចពុលខ្លាំងយើងអាចតែគិតមើលថាពួកដែលពុលតិចពុលខ្លាំងហ្នឹងអាចធ្វើឲ្យយើងមានការប៉ះពាល់ដល់សុខភាពយើងតិចពុលខ្លាំងអាចប៉ះពាល់ដល់ជីវិតយើងនឹងមានដូចអេមេរោគ COVID អីជាដើមចឹងអរគុណវីដេអូហ្នឹងដាស់តឿនអ្នកទាំងអស់គ្នាឲ្យមានការប្រុងប្រយ័ត្ននៅក្នុងការការពារមេរោគអេនសាវ៉ាសាយើងទាំងអស់គ្នាបាទអរគុណជម្រាបលា bye bye.